ចាសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាចាសមកតាមដាននៅព័ត៌មានកំសាន្តមួយចាសដែលមានចំណងជើងថាមួយឈុតរបស់ Park Bomb ក្នុងកម្មវិធី Dream Concert ម្សិលមិញនេះតម្លៃមិនក្រោម5000ដុល្លារទេចាសកាលពីថ្ងៃទី18ខែឧសភាម្សិលមិញនេះមានតារាចម្រៀងចាសល្បីជាច្រើនបានមកជួបជុំគ្នាបង្ហាញការសម្ដែងនៅលើឆាកតន្ត្រីដ៏អស្ចារ្យចាក្នុងកម្មវិធី Dream Concert ប្រចាំឆ្នាំ2019ដែលបានរៀបចំឡើងនៅឯពហុកីឡាដ្ឋានចា Seoul World Cup កណ្ដាលទីក្រុង Seoul ប្រទេសកូរ៉េខាងត្បូងចាក្នុងនោះដែរក៏មានវត្តមានរបស់តារាស្រីល្បីឈ្មោះអតីតសមាជិកក្រុមចម្រៀង Tuni One ចាដែលបច្ចុប្បន្នជាតារាចម្រៀងតូនប្រចាំផលិតកម្ម Dineson Entertainment គឺ Park Bomb ចាគូបញ្ជាក់ផងដែរថា Park Bomb បានចូលរួមក្នុងកម្មវិធីជាមួយនឹងឈុតសម្លៀកបំពាក់ដ៏ស្រស់ស្អាតទាន់សម័យដែលមានតម្លៃថ្លៃមិនធម្មតាពោលគឺមួយឈុតនៅលើខ្លួននាងមានតម្លៃមិនក្រោម5000ដុល្លារឡើយចាដោយរ៉ូបវែងពណ៌ចម្រុះដែលនាងយកមកពាក់ជាអាវក្រៅនេះគឺជាម៉ាកចា Versace មានតម្លៃចា2345ដុល្លារចំណែកស្បែកជើងចាស្បែកជើងកែងមានត្បូងចម្រុះពណ៌មួយគូនេះគឺម៉ាកចា Christian Louboutin ចាដោយឆ្នៃដោយចាអ្នក designer ជនជាតិបារាំងដ៏ល្បីមានតម្លៃ3230ដុល្លារចាឃើញថាសម្លៀកបំពាក់និងស្បែកជើងរបស់គាត់ចាសិនតែតម្លៃពាន់ទាំងអស់ចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា